ណាមស្ការគ្រប់ព្រះអង្គហើយចម្រើនពរញាតិញោមអស់គ្នាបងជាងយើងទៀតយើងនឹងចាប់ផ្ដើមចូលប្រសូតយ៉ាងបន្តសូមចាប់ស្គាល់ផ្នែកគុំលំចាក់គុំស្ទីគ្រប់ស្គាល់សូមផ្នែកគុំប្រភេទរបស់ព្រះគុណព្រះអង្គព្រមទាំងសូមធ្វើសេចក្តីរកអាននៃព្រមមិត្តនេះផងដែរចា៎តោះមកចៃញាតិញោមហើយលោកម្ចាស់ក៏ផងបានសិក្សាធម្មចក្រកប្បវត្តនសូត្រពីសព្ទាហ្នឹងមានអាចចាប់សេចក្តីបានខ្លះនេះក៏អាចជ្រួតជ្រាបអ្វីខ្លះពីធម្មចក្រកប្បវត្តនសូត្របងអាចចែកម្លេចតិចបានទេបងស្ម័គ្រចិត្តយើងបើកឆាកយើងរងចាំបុព្វលតីផងអញ្ចឹងអាចលោកម្ចាស់ឬក៏ញាតិញោមចូលរួមចែកម្លេចបានសិក្សាអ្វីខ្លះអំពីធម្មចក្រកប្បវត្តនសូត្រខ្ញុំអាច raise hand ក៏បាន if you like raise your hand and volunteer to share what you have learned from Dhamma Chakra Kapavattana Sutta. Anything you can share, anything you have understood from the lesson last week. មានអីចែកចម្លែកទេបងសព្ទាមុនanyone no មកចៃអត់ឆឹងអញ្ចឹងបានរៀននេះខ្លះពីសព្ទាមុនយកមកនេះក៏មកចៃនឹងក្រុមអត់ឆឹងអញ្ចឹងចិត្តញោមហើយលងចាស់នៃចាំអីបានខ្លះដែររៀងទីសព្ទាមុនធម្មចក្រកប្បវត្តនសូត្រហ្នឹងជាប្រសូតដែលនិយាយពីអីបងអាត្មាដាក់ជាសំណួរចេះវិញបើអត់ចេះនិយាយចាអ្នកគ្រូនឹងកូនចាស់របស់មិសុបងប្អូនទាំងអស់ណាស់ផ្លែទុំជំរាបសួរទាំងអស់គណៈហៅកន្លែងឆែអំពីខ្ញុំណែបងអញ្ជើញតគណៈដែលថាសាសនានៅពីអរិយសច្ចៈធម៌ទាំង4នៅក្នុងដែលព្រះអង្គសម្ដែងគឺមានទុក្ខទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈគឺមានប៉ុណ្ណឹងទៅហ្នឹងហើយអរគុណហើយចឹងតកតងរិយសច្ចៈ4បងញាតិញោមដតីទៀតមានចំណុចណាទៀតចង់ចូលរួមហ្នឹងធម្មចក្រច្រើនណាហ្នឹងហើយមានចំណុចច្រើនណាដែលយើងត្រូវសិក្សាហ្នឹងមានចាំអីខ្លះទៀតទេបង For me it's for the eight right paths and the noble eightfold paths you mean okay. Yeah, the noble eightfold paths មានអីទៀតបង
What else? No, teacher. Nâng ngày nhiệt nhôm và tay tiết. Nên đây tiết nâng thò mặt chạm vào. Anything else? As for me, what I am interesting, I was interested in when the Venerable Kassapa was mentioned. I didn't know was the Dhamma wheel, you know, Dhamma wheel. He showed. I thought the Dhamma wheel has only eight portion. It's like a ship wheel, as mentioned, but he's also mentioned that eight wheel has different has varieties kind. Some of them has 12 and some of them have 16, and he said something about 24 turning wheel too is like interesting. I don't I'm not sure which one is the specific turning wheel that Buddhists use to I'm not sure about what I see was eight. Each wheel represent a different meaning. Different dhamma. Its own meaning dhamma. Yeah, like eight wheels represent what it represent the atankikama. Noble Eightfold Path. Yeah, the eight. Noble Eightfold Path. The noble. Eightfold Path, yeah, and then the 12, and then the 16. We have the 16 too, right? Teacher Venerable. Yeah, 16, 24. Yeah, and also 24. That's interesting. I mean, but I don't know which one that we use. I mean, why it have too many ways nâng of nâng, describing the wheel. And then, cứ mình chỉ chăm dạy tha. រូបសញ្ញាហ្នឹងមិនប្រពុតអ្នកបកើតទេយើងត្រូវយល់អញ្ចឹងអ្នកប្រាជ្ញសម័យក្រោយជាអ្នកសន្តមត់ទៅតាមការយល់ឃើញរបស់ខ្លួនទេអញ្ចឹងអត់មានខុសមានត្រូវទេរឿងហ្នឹងយើងអត់បាច់បំពល់ទេហើយគាត់ថាវា the most popular one គឺយក8ហ្នឹង most popular one យើងយក8ហ្នឹងដោយសារតែthe main idea នៅក្នុងធម្មចក្រគឺយើងសួរថានៅត្រង់ណានៅក្នុងបើយើងនិយាយ main idea គឺតែ2ទេអរិយសច្ច4ហើយនឹងអដ្ឋង្គិកមគ្គទាំង8ប៉ុន្តែអដ្ឋង្គិកមគ្គទាំង8ហ្នឹងវាជាផ្នែកមួយនៃអរិយសច្ចៈទី4លោះហើយគេយកតែធម៌8ហ្នឹងអដ្ឋង្គិកមគ្គទាំង8ហ្នឹងវាព្រោះខ្លឹមសារនៃធម្មចក្រទាំងមូលគឺព្រះអង្គបង្ហាញផ្លូវរំលត់ទុក្ខហើយបើយើងអត់ដើរតាមផ្លូវ8ហ្នឹងទេมันអាចរកផ្លូវរំលត់ទុក្ខឃើញទេហើយ8ហ្នឹងយើងចែកឲ្យខ្លីមកគឺសល់តែសិលសមាធិបញ្ញាឃើញវា cover the whole idea of Buddhism ហ៎វា cover ពុទ្ធវចនៈទាំង84000ធម្មខណ្ឌហ្នឹងវានៅត្រឹមសិលសមាធិបញ្ញាហើយសិលសមាធិបញ្ញា break down មកឲ្យ detail មកវាសល់តែមគ្គអង្គ8ហ្នឹងហើយមគ្គអង្គ8ហ្នឹងយើងចែកតែអញ្ចឹងយើងរៀនទៅអាមានឹងចែកឲ្យច្បាស់ហ៎អញ្ចឹង most popular one ហើយថ្មគិតថាវា acceptable គឺកម្ម8ហ្នឹងគឺពេញនិយមជាងគេហើយយើងគិតថាវាសមហេតុផលជាងគេព្រោះវាជា main idea
វាជា main idea នៅក្នុងហ្នឹងណាមគ្គអង្គ8ហ្នឹងពូដើរតាមផ្លូវណាក៏ត្រូវតែកិច្ចរួចពីសម្មាសតិសម្មាទិដ្ឋិសម្មាសង្កប្បៈអីហ្នឹងដែរផ្លូវលំដោះទុកហ្នឹងណាហ្នឹងឯងគាត់ឲ្យយើងប្របែកទៅតាមអត្ថន័យនៅតាមប្រសូតមួយមួយទៀតទេអញ្ចឹងណាអញ្ចឹងយើងបាច់ព្យាយាមរកខុសរកត្រូវទេព្រោះនេះមិនមែនជាពុទ្ធដីកាអ្នកបកកើតទេរឿង logo ហ្នឹងគាត់ឲ្យលោកចែកបរហាអញ្ចឹងទៅឲ្យយើងដឹងអញ្ចឹងណាដល់ពេលយើងឃើញខ្ញុំឲ្យយើងឆ្ងល់ហ្នឹងហើយតាមពិតមាន12 16ហ្នឹងនៅពេលដែលលោកបានមគ្គហើយលោកពិចារណានៅកតបកិច្ច4ហ្នឹងគឺយក8ហ្នឹងយក4ហ្នឹងទៀតវាទៅជា16ហើយបើលោកពិចារណាតាម3នោះគឺ3គុណនឹង4 12គឺមានរបស់គេអញ្ចឹងមាននៅក្នុងអភិធម្មដល់ពេលរៀនបទឆាច់ទី4ឃើញហើយអូនអូនរៀនហើយតាអូនប៉ុននេះតាអកិច្ច4ទៅតាមកិច្ចដែលត្រូវលះកិច្ចពិចារណាកិច្ចដែលនៅសល់មាន4ហ្នឹងហើយបើតែយើងឥឡូវយើងអត់និយាយយើងនិយាយពី logo ខ្ញុំណាស់ខ្មែរអត់ចង់ get confused ជាមួយធម៌ចង់និយាយក៏និយាយថា logo ហ្នឹងគេថាមួយណាត្រឹមត្រូវអញ្ចឹងណាចង់និយាយថា logo មិនមែនជាពុទ្ធិកាទេតែធម៌ជាពុទ្ធិកាប៉ុន្តែយើងកុំយល់ពី logo កុំឲ្យយើងអំពុលទុកជាមួយ logo ខ្លះឃើញ8ខ្លះឃើញ12ខ្លះគូ24អញ្ចឹងណាចឹងលោកលើកមកហ្នឹងយើងគាត់ឲ្យយើងឆ្វេងយល់ទេអត់មានខុសមានត្រូវទេ logo មិនមែនប្រពុតអ្នកគូទេយល់ទេហ្នឹងហើយចឹងគាត់អាត្មាចង់និយាយថាហេតុអីបានជាភាកច្រើនវា popular ជាងគេគឺមគ្គអង្គ8ហ្នឹង logo គេច្រើនអ្នកគូ8ហ្នឹងមកពីគេយកតែ main idea នៅក្នុងធម្មចក្រទាំងមូលហ្នឹងគឺព្រះអង្គផ្លាក់បង្ហាញផ្លូវរំលត់ទុកហ្នឹងហើយបង្ហាញផ្លូវរំលត់ទុកវាបាត់ទៅវាមានកិច្ចវាមានញៀនអីដតីមែនប៉ុន្តែមគ្គនៅតែ8ហ្នឹងទេណាគឺផ្លូវដែលដើរទៅរោចៈទុកហ្នឹងមានតែតាមមេគីអង្គ8ហ្នឹងនៅក្នុងធម្មចក្រហ្នឹងណាបងអញ្ចឹងបានកង់8ហ្នឹងវា popular ជាងគេយើងសិក្សាកន្លងមកឬក៏ញាតញោមសូវឃើញកង់24ឬក៏12អីចឹងទេណានិយាយពី logo ហ្នឹងខ្ញុំច្រឡំនៃ8ហ្នឹង24 12 16អីក៏ចេញពី8ហ្នឹងទាំងអស់ហ្នឹងអរប្រគុណទៀតនឹងមិនថានឹងនិយាយតកតង logo ហើយមានអីទៀតទេបងញាតញោមអាចចែកម្លេះទៀតបានសិក្សាពីអតីតមុនហ្នឹងបានដូចខ្លះទៀតតើនៅចាំអីខ្លះទៀតបងលោកបានបរិញ្ញាបត្រខ្លះអាត្មាបានស្ដាប់ចប់ដែរបងញាតិញោមបានស្ដាប់សព្ទាមុនអាចចែកលេខបាទចឹងស្មាសួរជាសំណួរបងញាតិញោមរៀនអត់រៀនគិតអត់រៀនចែកលេខចឹងអត់បែកបញ្ញាទេហ្នឹងឯងអត់ជុលទេតើធម្មចក្រកបវត្តនសោតហ្នឹងជាប្រសោតដែលបង្ហាញពីអ្វីរៀបរាប់ពីអ្វីតែមកសួរអញ្ចឹងវិញខ្ញុំអាចស្ម័គ្រចិត្តឆ្លើយកណាសូមឆ្លើយទៅចឹងកណាសូមថ្វាយបង្គំនិងអបជម្រាបសួរកបវត្តនសោតហ្នឹងគឺលោកបង្ហាញគឺនិយាយអំពីដែលប្រសាមាសាមពុទ្ធលោកត្រាស់ដឹងហើយបានត្រាស់ដឹងនៅមគ្គអង្គ8ហ្នឹងហើយលោកបានតាមការប្រតិបត្តិរបស់ព្រះអង្គហ្នឹងមានផ្លូវ2ដែលជាផ្លូវមិនត្រូវប្រតិបត្តិគឺផ្លូវ1ប្រតិបត្តិដោយ
តាមដោយសบายហើយផ្លូវមួយធ្វើឲ្យទុកទោសដល់ផ្លូវកាយផ្លូវចិត្តលោកហ្នឹងហើយលោកថាជាផ្លូវដែលមិនគួរយកទេគឺយកផ្លូវកណ្ដាលគឺមានអង្គ8ហ្នឹងហើយនៅមានច្រើនទៀតតែវែងណាគេចែកចូលរួមខ្លះណាអរគុណទៀតបាទហ្នឹងសាធុនេះទៀតអ្នកផ្សេងទៀតតោះញាតិញោមឲ្យលោកម្ចាស់ដតីទៀតកណ្ដាលសូមថ្វាយអង្គអង្គម្ចាស់គ្រូសូមថ្វាយអង្គអរគុណម្ចាស់ទាំងអស់នៅក្នុងក្រុមនៅក្នុងថ្នាក់រៀនស្ទើរធរហើយនឹងពុកម៉ែយាយតាបងបងអរគុណម្ចាស់លើកខ្ញុំក៏លើកខ្ញុំកណ្ដាលលើកខ្ញុំអរគុណក៏តាមចាំកណ្ដាលអត់សូវយល់ដែរតែមិនតែតែចាប់អារម្មណ៍ពាក្យមួយលោកនៅរបងនេះហាត់ផាន់ទេផាន់ទេរបងគណៈរបងផាន់ទេគណៈគាត់គណៈរបងផាន់ទេបាច់បងរបងនេះហៅផាន់ទេទៅបាទគណៈអរគុណផាន់ទេមានតរនេកាថាក្នុងចំណោមគម្ពីរព្រះពុទ្ធសាសនាពួកខាងប្រចាំប្រទេសជួយចាត់រៀនប្រសូតពួកប្រសូតនិយាយពីការរស់នៅពីការរស់នៅបានត្រឹមត្រូវអញ្ចឹងពួកខាងប្រចាំប្រទេសជួយចិត្តវិភាគវេញញហើយនឹងជួយចិត្តរៀនប្រសូតជាងគេកណាចាំអត់ប៉ុណ្ណឹងវិញចាអរគុណបងនឹងវាថាវាងាយយល់ងាយយល់ហើយវា applicable in the life តែឥឡូវគេក៏ចាប់ផ្ដើមរៀនបាលីវិបស្សនាអភិធម្មអីសម្បើមដែរហ្នឹងនៅខាងប្រចាំលោកនេះបងបងអីអត់នឹងឯងពួកបរទេសហាកាំងអីនឹងទៅរៀនបល័យរៀនអីផ្លឹករៀនដល់គេរៀនគេរៀនយកមែនតើណារៀនខ្លាំងទៅបកប្រែខ្លះជា author អស់ហើយអាចជាអ្នកនិពន្ធបកប្រែបល័យមកអង់គ្លេសយ៉ាងមើល website ដូចច្រើនហ្នឹងមិនសូវមានអាស៊ីអ្នកបកប្រែទេហ្នឹងហើយតែយើងខ្សោយអង់គ្លេសណាដល់ប្រសង់បរទេសលោកទៅរៀនបល័យរៀនអភិធម្មរៀនវិបស្សនាដែរលោកបកប្រែគម្ពីរបល័យប្រែពីបល័យមកអង់គ្លេសហ្មងហ្នឹងហើយច្រើនឥឡូវអ្នកប្រាជ្ញបរទេសច្រើនណាស់អូលតាល្បីល្បីហ្នឹងនៅក៏ប្រសូតសបោគេសិក្សានៅខាងចិនសិង្ហបុរីជប៉ុនអីចឹងគេនិយាយគេច្រើនលើកសូត្រមកនិយាយគេចូលចិត្តអានប្រសូតទៅហើយគេសូត្រគេចូលចិត្តសូត្រស្វាតជាយឯសាខាងមហាយាននេះគេចូលចិត្តស្វាតជាយព្រោះហ្នឹងជាវិធីមួយធ្វើចិត្តស្ងប់ហើយគេគេថានឹងវាប្រមូលបុណ្យកុសលពេលយើងសូត្រទៅវិជ្ជាថ្លាជ្រះថ្លានៅក្នុងគុណរបស់ពុទ្ធធម៌ប្រសង់នឹងមួយកម្រិតទៀតហើយនៅក្នុង YouTube មានច្រើនបាទញាតិញោមឆែកមានឆែកជាបល័យឡាតាំងទៅវាយន្តមជ្ឈកបវត្តនសុត្តទៅចញ្ឆានទាំងច្រើនពីមើលមកសាសស្គែនឲ្យមើលមាន website ច្រើនលោកម្ចាស់មានចូលរួមហើយអស់នៅមេទៀនកណ្ដាលហុតទៅយកទឹកញ៉ាំអត់មានទេមកមានអរិយសច្ច4ទៀតដែលជាធម៌ដំបូងនៅក្នុងកបវត្តនៈសោតធម្មចក្រកបវត្តនៈសោតនឹងដែរដែលមកនៅពេលដែលលោករកឃើញសច្ច4ហ្នឹងហើយបានធ្វើឲ្យទុកហ្នឹងបង្កើតនៅធម្មចក្រ8ហ្នឹងដើម្បីជួយចាក់ទុកហ្នឹងបានលោកក
៏ឃើញអ្នកនឹង8នឹងទៀតឲ្យដើរតាមផ្លូវហ្នឹងឲ្យរួចពីសច្ចៈហ្នឹងអញ្ចឹងធម៌ដំបូងរបស់ព្រះសម្មាសម្ពុទ្ធដែលរកឃើញហ្នឹងគឺអរិយសច្ចៈ4ហើយបានលោកបរិញ្ញាដល់បញ្ចគីទាំង5ហ្នឹងហើយបញ្ចគីទាំង5ហ្នឹងបានដល់ព្រះអង្គមួយបានបញ្ចវគីបងសោតាបញ្ចគីបញ្ចវគីអរដញ្ញាបានសម្រេចសោតាហើយសម្រេចនៅថ្ងៃនោះដែរគណៈអបគុណសូមសង្ខេបប៉ុណ្្នឹងរីគាត់ដឹងថាធម្មចក្រប្រវត្តិណាសោតហ្នឹងបានដល់រិយសច្ច4ជាធនដំបូងមកអស់ដែលព្រះអង្គបានទឹកប្រោះបញ្ចគី15ហ្នឹងបញ្ចវគីបងបញ្ចវគីបញ្ចវគីយៈវិខខហ្នឹងហើយអត្មាអាមាចាឲ្យញោមអានហ្នឹងមកពីចាំងឲ្យញោមរៀនសូត្រព្រោះនិយាយទៅពុទ្ធសាសនិកទូទាំងសកលលោកគេជាវាសត្វចេះសូត្រធម៌ហ្នឹងស្វាធ្យាយធម៌ហ្នឹងជាភាសាសូត្រចិត្តគាត់ដល់ហើយនៅតែធ្វើនៅតែអានចឹងញោមរៀនសូត្រជាខ្មែរហើយទៅក៏ល្អដែរអាត្មាបានសែទៅនៅក្នុងក្រុមហើយរបៀបសូត្រនៅឆែកមើលជាខ្មែរក៏ឃើញអាត្មាធ្លាប់សូត្រនៅវត្តនេះសូត្រជាបាលីផងប្រែផងណាវត្តខ្លះគេសូត្រតែបាលីអញ្ចឹងទៅក៏ព្រោះដែរគាត់ថាញាតិញោមចង់យល់ញាតិញោមរៀនសូត្រទាំងប្រែផងណាសភៅមានចាំអាផ្ញើឯកសារតាមក្រោយប៉ុណ្ណឹងហ្នឹងអាចង់ focus ឲ្យរៀនអានជាបាលីឡាតាំងសិនពីព្រោះយើងកំពុងតែដូចថាផ្ដោតអារម្មណ៍ទៅលើភាសាអង់គ្លេសសិនណាព្រោះភាសាខ្មែរអត់លំបាកទេញាតិញោមចេះស្រាប់ហើយឯកសារលោកសូត្រអត់ចេះខ្វះប៉ុន្តែជាភាសាអង់គ្លេសនេះបើអត់ប្រាប់ទេរកកន្លែងមើលអត់ឃើញទេហើយអត់សូវមានអ្នកចេះសូត្រទេមិនតែនិយាយដល់ញាតិញោមប្រសាទេប្រសង់ក៏លោកមិនសូវចេះសូត្រដែរបែបអន្តរជាតិណាពេលយើងទៅជួបជាមួយប្រសង់គេទៅប្រជុំសន្និសីទអន្តរជាតិទៅចូលទៅវត្តបរទេសហ្នឹងយើងសូត្រកើតហ្នឹងហើយអញ្ចឹងបើយើងចេះរបៀបសូត្រនេះហើយយើងទៅប្រទេសណាក៏អូខេដែរអាច get along ជាមួយគេបានចេះស្តង់ដាសូត្រហ្នឹងណាអាច mix ជាមួយគេបានហើយដោយតែគ្នាសោតស្តៀងគ្នាណាអត់តែយើងបញ្ចេញតង់អញ្ចឹងស្មើបានស្ដាប់ញាតិញោមសោតខ្លះហើយហើយឃើញចំណុចខ្វះខាតមកស្ដាប់រោចំណុចខ្វះខាតដើម្បីកែតម្រូវបន្ថែមឲ្យវាទៅជាលក្ខណៈស្តង់ដាអន្តរជាតិតែម្ដងណាព្រោះបើខ្មែរអត់អីទេញាតិញោមរៀនពេលណាក៏បានដែរណាតែអង់គ្លេសយើងស្ូវមានអ្នកជួយណែនាំស្មើមិនដឹងថា play YouTube នេះឬអត់ទេញាតិញោមនេះអាត្មាចង់បង្ហាញដែរព្រោះមកឃើញ website ហ្នឹងមានបោះថៃបោះភូមារបស់ស្រីលង្កាឥណ្ឌាហើយនេះយើងឃើញបោះថៃគេយកកង់ប្រមាណអ្នកជាមើលរាប់2 4 6 8 10 12ណាគេយក12យកតាមញៀន12ហ្នឹង logo របស់គេហ្នឹងហើយភូមារគេយក24ណាបងកាមេរ៉ាលោកញ៉ៃហ្នឹងលើអាត្មារោevident ឃើញហើយព្រោះអាត្មាចង់ play តិចចាំញាតិញោមលឺអត់ប្រាប់អាត្មាផងហើយជាមិនលឺទេមក play សម្មាសម្ពុទ្ធัสสะអត់លឺអត់អីចាំគណៈបាទសម្មាសម្ពុទ្ធัสสะមុនចាំបាទសូមសម្លេងពីកុំព្យូទ័រទៅវិញចូលទៅក្នុងនោះវិញខ្លួនស័កចឹងមិញអត់លឺទេคนดับนั้นมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
អត់លឿនលោកចាស់អត់លឿនទេលឿនចាស់ខ្ញុំឯគេ YouTube ហ្នឹងខ្ញុំគិតមើលលេខថាបើកចាស់បើកនេះលេខបើកឯងមកអត់លឿនដល់កណ្ណាហោះឯងឯងបើកលឿនដល់តលឿនដល់កណ្ណាសិនហើយបើចូលទៅក្នុងក្រុមវិញឥឡូវអត់លឿនលេខមកចូលក្នុង website នឹងឲ្យគុណចាស់មក share linkតែលេងខ្ញុំបញ្ជូនតាមសិនលេងមកកណ្ណាតិចមកនេះសិនចូលក្នុងក្រុមនេះមកចង់ឲ្យស្ដាប់បោះភូមិមេសិនគនសិនមកនៅក្រុមមួយណាមកកសិទ្ធធីមយើងបងឆាតផងឆាតតាមគោលរាសាខ្ញុំខាមកកន្លែងនេះបាទជិបសិនខាមកនាទី28ណាខ្ញុំ stop សិនខាខាមកនាទី28ហ្មងណាដើម្បីចូលធម្មចក្រដល់មកចង់ឲ្យស្ដាប់ហ្នឹងដូនជីគេសូតណាបង28នាទី28បងយើងផ្សាយបន្តិចណាវិញយើងមក share screen បានណា share screen ខាងយើងវិញអាចគេឃើញនឹងយុទ្ធនេះពីឡាន share ចឹង share screen ក្នុងក្រុមចូលចាំតិចថ្មស្ដាប់តិចសិនមហាព្រមេនចិត្តេណានតិទុអេទេតិមាប្រតិបដាដកាយទេណាចាំតិចអយំគោសាវិកាវេមហាទីមាប្រតិបដាតតាកតេណាមហាវិសាSamadhi Ji Samadhi Mahapadhi Pada De Anupagama Yujaya Chite Nana Sevita Eka Samaya Bhagava Karana Chappi Niti Ti Maphai Pambuan Phai Pambuan Chajha Sap នាទីទី 29.50 នឹងបានចូលដល់ប្រសូតនឹងតែម្ដងបងដល់ចាប់ផ្ដើមពីអេវមេសុតាំងអេកាំងអញ្ចឹងបងខាទៅនាទីទី 29.50 បងឃើញទេបង
មកដែរខ្ញុំគុណមេលីទៅណាបាត់ដែរបងខ្ញុំ950ចាំខ្ញុំ share screen លើខ្ញុំ share screen អត់មានឃើញ YouTube នឹងដែរអញ្ចឹងអត់អាតណាបាត់ដែរមែន share តាឃើញតាអត់បាត់ទៅអើព្រោះអីចង់ដល់ពេលបង្ហាញ website មួយទៀតចង់ឲ្យឃើញហ្នឹងហើយនឹងមាន subtitle មាន script មើលលើណា share ឃើញអត់ទៀតមើលឃើញអីទៀតឃើញបែរតែឃើញតែកន្លែង live អត់ឃើញកន្លែង play ឯងកន្លែងណាឃើញ video ខ្ញុំមើលអត់ឃើញហើយមើលក្នុង screen អត់ឃើញកន្លែង video ឃើញតែកន្លែង live ចោលទៅទេណាអត់មានកន្លែង video ដែលពុំ play នេះវីដេអូកងចាក់ហ្នឹងឯទៀនយត់ឃើញហ្នឹងឯងឃើញតែកន្លែងខ្ញុំដាក់ start live វីដេអូហ្នឹងតាមសារទៀតជួនកាឃើញជួនកាអត់តែ share ហ្នឹងគាត់ចេញហើយ share ទៀតឃើញឃើញឯទៀនហ្នឹងឯងឃើញហើយអូខេអញ្ចឹងកណាមូមកវាលេខ50វិញអ្នកកណាមូមកឃើញកណាមូឯង2950អញ្ចឹងណា Amen.
ក៏ប៉ុណ្្នឹងក៏ប៉ុណ្្នឹងសិនហើយផ្លេមួយទៀតមកក៏ចង់ឲ្យញាតិញោមស្ដាប់យកគំនិតខ្លះនេះគេខាងភូមិគេសោតអញ្ចឹងណាអូយើងអាចស្ដាប់បានស្រីនឹងការព្រោះទៀនឲ្យស្លោបំផុតហ្នឹងហើយតាមវិធីផ្សេងផ្សេងឥឡូវទៅលីងទី2ដែលមកផ្ញើចូលក្រុមលីងទី2ខាងថៃបងហ្នឹងហើយបងផ្លេមួយហ្នឹងឯវៈមេសុតានឯកំសមយំបកតវំអរណសិយំវិហរតិសិបតនិរនិបតាយេតមកោបកតវំបញ្ចវគិដូចជាប់ជាប់ចឹងខ្ញុំលើសលេងខ្ញុំចឹងណាជាប់ជាប់ដូចជាប់ជាប់ចឹងតាំងដឹងបែបអ៊ីនធឺណិតយឺតតោះហ្នឹងទៅសាថ្មីចឹងអូបាត់មួយសិនកណាបើកពីរឈប់បាត់មួយលើតាំងឲ្យដូចលើសលេងលាយគ្នាពីណាក្រៅខាងក្រៅផងណាเตอันตะปะมะสิเตนะเสวิตาปายโยจายังตะเมสุกามะสุปัลลิกานุโยโคจิโตคัมโมโกตุจะริโตอนะริโยอนัตตะสันติโตโยจายังอัตตะกิลมัฏฐานุโยSo, come on.
កណាប់ថ្ងៃពីកន្លែងខ្លះអឺសេខុសពីយើងខុសមិនហើយអត់ទេមានមានពាក្យបលៃគេកន្លែងខាងក្រមហ្នឹងទៅសេត្រូវចឹងអត់ខុសទេឃើញកណាមើលទៅវាជាប់គ្នាត្រូវតែញ៉ាំនៅក្នុង website យើងនោះកន្លែងខ្លះគេសេប្របែកចាំមកបញ្ចុលពេលអានទៅអូឃើញលោកគាត់បានឃើញដាក់អត្ថបទស្ត្រីហ្នឹងហើយហ្នឹងភាសា website ដែលថ្មផ្ញើទៅហ្នឹងគឺគេលោកកាត់បត់ឲ្យស្រាប់ភាសាបាលីហៅកាត់បត់ដូចថាអយមេវៈអញ្ចឹងអយ៉ាងហើយនឹងអេវៈពាក្យបាលីណាអយមេវៈហ្នឹងមកពីអយ៉ាងបូកនឹងអេវៈបន្តទៅលោកបត់សមាសអានជាប់គ្នាទៅទៅជាអយមេវៈប៉ុន្តែក្នុងការសូត្រយើងត្រូវសូត្រអយមេវៈបើយើងសូត្រអយ៉ាងអេវៈសូត្រអត់តាន់គេទេពាក្យតែមួយគ្រាន់តែមួយ combination ណា combination ប៉ាលី grammar ហ្នឹងបងឥឡូវតែនៅវត្តថ្ងៃគេសូត្រអានឹងរហូតតែទៅគេឲ្យសិភើយើងសូត្ររហូតអត់អស្ពរោះតែទៅសូត្រហ្នឹងសូត្រតាមគេមួយសិភើឯងចាំនេះបងសៃឡង្កាបងបាយរតូអរតូសំបាSambhav Sambhav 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 Sambhav
យកស្តុបតិចខ្ញុំយកមកសុំស្តុបតិចអូនតិចអញ្ចឹងឥឡូវសៀនស្ដាប់ប្រសង់សីលង្កាលោកសោតបដាអាត្មា share screen website ឲ្យយើងមើលបលីបដាវាអាចជួយបន្ថែមឲ្យចលែងណាសញ្ញាចាំបានហ្នឹងរហូតឃើញសោះឥឡូវខ្ញុំគន់តែចាក់ភ្លេងទៅបានណាចាក់ភ្លេងទៅហើយអាត្មា share screen ក៏បានដែរចាំមើលតែលើ stop share របស់កណាទៅណា stop share screen ដែរតែមួយនោះក៏រស់ជាងទៀនកណាឃើញអត់ញាប់អញ្ចឹងអត់អីមានវិធីផ្សេងផ្សេងបើនៅក៏អាត្មាចង់បង្ហាញនេះទូទៅជាងអញ្ចឹងនិយាយថារបៀបសោតហ្នឹងគឺត្រូវនឹងខ្មែរយើងត្រូវនឹងអីអាត្មាយកអា formal ធម្មតាទូទៅព្រោះអាសោតធ្វើបាត់ធ្វើផ្លេងហ្នឹងអាហ្នឹងបែប smooth អញ្ចឹងនិយាយថា smooth អញ្ចឹងអត់ទេដូចខាងដែរតែ slow ជាងហ្នឹងប៉ុន្តែអញ្ចឹងមើលហ្នឹងសិនកាលហ្នឹងនៅណាមួយនោះកាលឃើញក៏អត់ឃើញណាអូខេឥឡូវខ្ញុំនៅមិនបិទ share នៅបិទ share screen ខ្ញុំបិទសិនទៅបានអា share អូអូខេLet's see and that my share screen វិញ Okay ឥឡូវមក share screen ចេះដើម្បីញាតិញោមមើលបល័យបដាយ៉ាងស្ដាប់បដាជុំមួយនោះអត់ឮសលេងញ៉ាំទៀនបានអត់ដាក់សលេង Okay ឥឡូវលេងញោម play វីដេអូបាញ់ទៅអា play ចូលទៅសលេងទៅណាNamo Tassa Bhagavato Arahato Sammā Sambuddhassa Namo Tassa Bhagavato Arahato SammāNamo Tassa Bhagavato Arahato Sammā Sambuddhassa Evam te suttam ekam Samayam Bhagavā Varanasi yamIharati isipatane nigadaye Kartyo bhagava panchavaktiye Ho amante sikweme Vikave anta ambajite nanasevitamProchayam Kamesu Kamasu Kallika Yuyoko Hino Gamma Kodhu Janiko Anariyo Anatta Sambhito Prochayam Anta Pilamata Yuyoko DutAjariyo Ajarta Sandhito Ete Te Bhingave Upo Ante Anubhagamma Majjima Padipada Katagata
សិនហ្នឹងគឺយើងបានធ្វើហូមវើកមកដល់ត្រឹមហ្នឹងពីរលើកហ្នឹងគឺរៀនអានមកដល់ត្រឹមហ្នឹងហើយសម្រាប់ហូមវើកសប្តាហ៍ក្រោយគឺយើងអានពីក្រោមទៅអត់ច្រើនទេទៀតបសោតហ្នឹងបានពាក់កណ្ដាលហើយទីទៀតចប់ហើយណាយើងធ្វើរៀនសូត្រឲ្យចប់ប៉ុណ្្នឹងហ្នឹងបានចូលប្រែអញ្ចឹងយើងញោមចេះរបៀបអានបាលីអន្តរជាតិហ្នឹងសិនហើយទៅយើងរៀនប្រែជាភាសាអង់គ្លេសមកខ្មែរហើយយើងរៀនសូត្រជាភាសាខ្មែរទៀតបើបសោតហ្នឹងសំខាន់ណាស់បើតាមទេសនាហ្នឹងហើយគាត់ទៅស្ដាប់ឃើញសាវកដែលបានស្ដាប់ធម៌ហ្នឹងអាចសម្រេចសោតាហើយតទៅព្រះអង្គសម្ដែងតទៅអនត្តលក្ខណៈសោតទៀតយើងចប់ពីហ្នឹងយើងចូលបសោតបន្តបន្តទៀតហ្នឹង
សត្តបសោតតកតងខ្លឹមសារពុទ្ធវចនៈនឹងស្រង់ហ្នឹងបងឥឡូវយើងត្រៀមទាំងអស់នេះអាត្មាផ្លិចសួរញាតិញោមដែរគីឡូញាតិញោមខ្លះអត់បានឃើញ screen នៃអាត្មាចអល់ហ៎មានញាតិញោមណាដែលមើលអត់ឃើញ screen នៃអាត្មាចអល់ហ៎ខ្លាចគាត់អត់ឃើញ share screen ណាមើលឃើញតាកណាមើលញាតិញោមតតៃទៀតនៃលោកចាស់ណាមើលឃើញនេះមើលឃើញ screen ណាញោមកណាឃើញចាស់មើលឃើញទៀតណាបើសិនបើមើលទៅឃើញតូចអញ្ចឹងអាច zoom នៅលើ screen ហ្នឹងបានណានៅលើទូរស័ព្ទដៃហ្នឹងបើប្រើទូរស័ព្ទដៃយើងអាច zoom បើអ្នកប្រើ computer screen នាងធំអាចមើលឃើញព្រោះនៅ website នេះបរិចបានដែរប៉ុន្តែយើងអាចបរិចថែមបន្តិចបើសិនបើនេះអាត្មាបរិចថែមបន្តិចដើម្បីត្រៀម homework សម្រាប់សប្តាហ៍ក្រោយយើងតនេះចូលក្លឹមហ្នឹងមិញមិញក៏សំណួរណាសំណួរទៅចូលតកតងនឹងអីទៅទុក្ខអរិយសច្ចៈអីទៅទុក្ខសមុទយអរិយសច្ចៈហ្នឹងព្រះអង្គសំដែងពុទ្ធសាសនាជាពុទ្ធវចនៈសំខាន់ណាបងធម៌រួចចាក់ទុកបងអញ្ចឹងយើងរៀននៅចេះស្វាធ្យាយទាំងបាលីអន្តរជាតិទាំងបាលីខ្មែរទៅវាចាំបាច់សូត្រហ្នឹងអញ្ចឹងញាតិញោមបើឃើញនៅតែតូចទៀតអាច zoom នៅលើ device ខ្លួនឯងទៅ iPad ឬក៏ទូរស័ព្ទហ្នឹងតែអាច zoom បន្ថែមទៀតក៏បានដើម្បីឲ្យងាយឲ្យធំបន្ថែមឥឡូវចិត្តសិនត្រឹមណាចេះហ្នឹងហើយដូចជាត្រឹមនេះទៅណាប៉ណ្ណឹងអូខេដែរក៏ទាំងអស់គ្នាមើលឃើញប៉ណ្ណឹងងាយជាងមុនណាច្បាស់ជាងមុនណា zoom ប៉ណ្ណឹងច្បាស់លោកចាស់ច្បាស់អូខេតោះអញ្ចឹងញោមមក play បន្តពីកន្លែង pause មិញមិញកន្លែង stop មិញមិញតតាមិញលើមកពីអីតចឹង back ទៅចឹងអូ back ទៅទៅហើយទាំងអស់គ្នាយើងចង់ស្មារតីស្ដាប់ឲ្យតាន់ណាព្រោះជា homework យើងយកទៅរៀនសូត្រណាជប់សិនចាំតិចអាត្មាសុំមើលដល់ធម្មណាសិនវាវែងពេកវាវែងពេកយកមកលេចវែងដែរវាហត់មកចាំមើលសិនទៅដល់នេះសមុទយៈនេះអានិរោធៈហើយនេះមគ្គនេះយើងយកធម្មមគ្គបានហើយហើយចាំថ្ងៃក្រោយជាបកៃវាញ់ក៏នឹងយកត្រឹមនេះយកត្រឹមនេះត្រឹមទី4ហ្នឹងគឺដល់និរោធគាមនីបដិបទាធម្មសច្ចៈហ្នឹងចប់ធម្មអាលោកោឧត្តបាទិចប់ធម្មអាលោកោឧត្តបាទិហ្នឹងហើយព្រះអង្គលោកោព្រះអង្គគ្រូកសបៈណាលោកយកឧត្តបាទិវិជ្ជាហ្នឹងឯងយកដាក់ជាឈ្មោះ logo ហ្នឹងលោកដាក់ម៉េច knowledge arises ឧត្តបាទិវិជ្ជាហ្នឹងហ្នឹងឯងអូខេឥឡូវអាចស្មានហើយវិញ្ញាណកើតឡើងហើយវិជ្ជាឥឡូវហ្នឹងឯងឥឡូវញោមឥឡូវនេះក៏ក្រោយវិញបន្តិចណាអញ្ចឹងចាំស្ដាប់ប្រយ័ត្នហួសអើយហ្នឹងហើយញោមកុំឲ្យឮសំឡេងញោមចូលណាដើម្បីស្ដាប់ឲ្យអត់លឺមិនកើតកណាភ័យដាក់មីក្រូអញ្ចឹងតែកណាអត់និយាយហ្នឹងហើយមិនដាក់ទៅខាងហើយលឺតាមបងតោះឥឡូវញាតិញោមប្រុងប្រៀបរួចណាចាប់ផ្ដើមមកបងធម្មយាមសម្មាសតិសម្មាសម្មាទិនិតំទុក្ខំអរិយសច្ចំទិមេតិកវេគុណេអនុទុស្សតិសុខំទេសុចក្គុណ
วิญญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุกโกอุตปาทิตังคุปนิทังทุกขังอริยสัจจังปริญญันติเมภิกขเวตุเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุกโกอุตปาทิตังคุปนิทังทุกขังอริยสัจจังปริญญาตันติเมภิกขเวตุเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุโกอุตปาทิหิตังทุกขสมุทัยังอริยสัจจิเมภิกขเวปุพพเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุโกอุตปาทิตังคุปนิทังทุกขสมุทัยังอริยสัจจังอาหาตัปปันติเมภิกขเวปุพพเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุโกอุตปาทิตังคุปนิทังทุกขสมุทัยังอริยสัจจังปะหีนันติเมภิกขเวปุพพเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุโกอุตปาทิหิตังทุกขนิโรธังอริยสัจจังติเมภิกขเวปุพพเตอนันตสเตสุตัมเมสุจักขุอุตปาทิญาณังอุตปาทิปัญญาอุตปาทิวิญญาอุตปาทิอาลุโกอุตปาทิตังคุปนิทังทุกขนิโรธังอริยสัจจังสัจจิกาตัมปันติเมภิกขเวปุพพเตอนันตสเตสุตัมเมสุ
សច្ចៈហើយនឹងទុក្ខសមុទយៈណាពីរហ្នឹងខាងក្រោមនេះអូមិញ3ហ្នឹងណាពីដល់នេះដល់ទី2អូចឹងយកទាំង2បានណាដូចជាវែងពេកបើវែងពេកញាតញោមហត់តែទុក្ខសមុទយៈចឹងបើយើងមកមើលទៅលើសិនសុំស៊ូមអោតវិញតិចទុក្ខអរិយសច្ចៈហើយនឹងទុក្ខសមុទយសច្ចៈតបីអត់យកនិរោធអញ្ចឹងសូមដល់ចប់នៅនេះហើយតាហ្នឹងហើយវាវែងពេកអញ្ចឹងយើង be flexible យកមកយកតពីបរិក្រមនេះតាមអីទាំងទុក្ខំនឹង1ណាដល់ដល់អីទាំងទុក្ខំនេះដល់តាមអលោកោតបាតិអញ្ចឹងយកតាម2សិនណាញាតញោមទុក្ខទុក្ខអរិយសច្ចៈ1ហើយនឹងទុក្ខសមុទយ1សម្រាប់homework យើងសប្តាហ៍ហ្នឹងហើយលើអាត្មាជប់អាចគិតរឿងខ្មែរឬគិតទៅរឿងបលីលតាំងហ្នឹងទៅអញ្ចឹងបន្តអាត្មាធ្វើនេះទី1យត់ញោមចេះអានហើយដើម្បីចេះអានគឺយត់ញោមត្រូវរំលឹកឡើងវិញបើយើងអត់តន់ច្បាស់តួអក្សរបលីលតាំងប្រៀបធៀបជាមួយបលីខ្មែរយត់ញោមទៅមើលឡើងវិញណាទៅមើលកន្លែង alphabet ទាំងអស់ហ្នឹងដើម្បីទៅពេលដែលយើងចេះអាហ្នឹងបានយើងចេះ spell ប្រកបទៅវិញទៅមកចេះប្រកបពាក្យនីមួយនីមួយហើយបើអត់ចាំ alphabet basic alphabet ហ្នឹងឯណាអានដល់ស្រៈអ៊ីឯណាស្រៈអាណាស្រៈអទេយើងពិបាកយើងពិបាកនេះបន្តិចណាហើយជាក់ស្ដែងឃើញអ្នកធ្វើ homework ហ្នឹងនេះទៅបានតែប្រមាណអ្នកដល់10អ្នកផងហ្នឹងហើយហើយក្នុងក្រុមយើងមានច្រើនដែរអ្នកចុះឈ្មោះហ្នឹងចុះឈ្មោះច្រើនដែរលើហ្នឹងដូចចូលបាន38ទេហ្នឹងហើយដឹងថាអ្នកដតីគាត់រវល់ឬក៏គាត់គាត់ថាចោះអត់ចូលរៀនមិនដឹងដែរណាអញ្ចឹងមិញសួរញាតញោមសិនណាមិញស្ដាប់តន់ទេបងយើង play ហើយយើងមើលតាមតន់អត់មានអ្នកអត់តន់ទេខ្ញុំកណាតន់ប៉ុណ្ណាទៀតកណាតន់ដែរលោកចាស់តន់មានចាស់ឥឡូវសួរអ្នកអត់តន់វិញមានអ្នកអត់តន់ទេកណាតន់តែស្គាល់ពាក្យមួយបងគេដាក់អានតែចាក់គូចាក់ខុងបងចាក់នឹងឲ្យចាំថ្មអានម្ដងទៀតនឹងឲ្យចាំចាក់ខ្មែរយកចាក់ខុងដល់ទៅចាក់ខុងដល់ពេលគេមិនគេអានចាក់គុងចាក់ខុងបងគេអេទៅជាគុងខុងចាក់ខុងខ្មែរយើងអញ្ចឹងបានថាសំនៀងអានដោយសារយើងខសលេងអដាក់ស្រអងអងអញ្ចឹងឯងអរដាក់ស្រអំទៅវាអានអំអញ្ចឹងណាប៉ុន្តែខាងបលីលតាំងនេះវាអត់មានស្រអំទេមានស្រអ៊ុំស្រអ៊ុំវាជាស្រៈផ្សំមានន័យថាស្រអ៊ុបូកជាមួយនឹងស្រអាំងស្រអ៊ុបូកទៅជាស្រអាំងមិនខ្មែរយើងនិយាយថាស្រអំបូកជាមួយនឹងស្រអាំងស្រអំបូកស្រអាំងមិនទៅជាស្រអ៊ុំអញ្ចឹងដូចពាក្យថាខ្ញុំឃើញទេខ្ញុំដល់ពេលបលីលតាំងអាស្រអ៊ុហ្នឹងគេអានថាស្រអ៊ុគេមិនអានសអុឯណាគេអានសអុឯណាយូនឹងគេអានសអុដល់សអុអាសអាំងនេះអុនឹងអាំងនឹងគេអានទៅជាអ៊ុំ
ចេញអ៊ំគេមិនអានចេញអង្គដូចយើងឯងអញ្ចឹងវាទៅជាចាក់ឃុំចាចាក់ឃុំចាក់ឃុំអានឃុំខុចាក់ឃុំអញ្ចឹងក៏បានចាក់ឃុំក៏បានព្រោះអង្គហ្នឹងគេអានទៅជានិកហិតក៏បានគេអានចេញជាសលេងសសសអំក៏បានចេញជាសលេងសអង្គក៏បានតែបានពីរអញ្ចឹងណាតែសម្លេងមិនមានលើចាក់ឃុំណាលើចាក់គុំចាក់ចាក់ឃុំបើយើងអានឲ្យត្រូវទៅព្រោះ KH ណាអសខមិនលើកឯងអាចាក់ហ្នឹងកឲ្យប៉ុន្តែវាមានជើងខអញ្ចឹងយើងអានកន្លែងសអុំទៅអានខណិតជាមួយកហខចាក់ឃុំបើគេអានលើចាក់គុំគុំអានតាមគេយើងត្រូវយកតាមយកតាមពាក្យយកតាមអសតួអសចឹងមិនមកប្រាប់ថាអត់មានពីណាមួយអាន perfectly correct ទេអញ្ចឹងបើយើងយល់ក្បួនរបស់យើងយើង follow តាមក្បួនហ្នឹងទៅគាត់ថាយើងស្ដាប់គេត្រង់ចំណុចណាដែលគេអានត្រូវច្បាស់ល្អយើងយកតាមទៅព្រោះបាញ់មិញហ្នឹងអាស្ដាប់ទៅលក្រុមសូត្របាញ់មិញសូត្រច្បាស់សូត្រច្បាស់ត្រូវច្រើនណាសូត្រច្បាស់ដូចកន្លែងបល័យណាតម្រួតអីគឺលើសកាត់សំឡេងច្បាស់តេងមកឲ្យយើងងាយស្ដាប់នេះលោកអានកន្លែងកន្លែងដូចជាបដិនិស្សកោឃើញទេមែនបដិនិស្សកោគឺបដិនិស្សកោហ្នឹងអានសាក់អញ្ចឹងតម្រួតចេញតម្រួតច្បាស់ឲ្យយើងស្ដាប់អញ្ចឹងហ្មងហ្នឹងឯងកន្លែងហ្នឹងច្បាស់ដូចទុក្ខហំណាលោកអានចេញមកច្បាស់កន្លែងតម្រួតជើងអញ្ចឹងគឺលឺសកាត់សលេងច្បាស់ឆ្ងាញ់ស្ដាប់ទៅឆ្ងាញ់ហ្មងសំបីតែយើងស្ដាប់ជាអន្តរជាតិអញ្ចឹងក៏នៅឆ្ងាញ់ដែរហើយដូចអ្នកអានជាបល័យខ្មែរអញ្ចឹងពេលលោកអានច្បាស់ចំរបៀបត្រឹមត្រូវទៅគឺដាប់ទៅមានចំងាញ់នៅក្នុងនឹងហ្មងការអានហ្នឹងមិនមែនអានធ្លូស្រាលស្រាលទេគឺភាសាបល័យគឺព្រោះណាព្រោះជាអង់គ្លេសអញ្ចឹងអាថ្មអានតិចតិចចុះដើម្បីមួយដើម្បីយកញោមចាប់តន់ព្រោះមិនអាចទៅលឿនពេកប៉ុន្តែប៉ុណ្្នឹងយឺតតែនៅពេលដែលគេសោតជាក្រុមជាក់ស្ដែងនិយាយសោតលឿនជាងហ្នឹងមិញសោតយឺតទេមិញគេសោតឲ្យយើងរៀនតាមណាដោយសោតបែបថៃបែបខ្មែរយើងហ្នឹងលឿនណាញាតិញោមមើលទៅអាត្មាផ្ញើវីដេអូពួកអាត្មាសោតហ្នឹងនឹងសោតតាម speed ធម្មតាសោតលឿនណានិយាយខ្មែរយើងសោតអញ្ចឹងទៅសោតដូចថាយើងសោតពីដើមអេវមេសតាំងអេកាំងសមយ៉ាងភគវីពីរៀនសិយ៉ាងវិហរតេសិបតនេមិកតិយេតត្រខោបញ្ចវគិយេភិក្ខោអាមន្តេសិទ្វេមេភិក្ខវេបពបចិតេណសេវិតាពីកតមេទ្វេយោចាយ៉ាងកាមេសុកាមសុខាលិកានុយោគោនឹងបើសិនជានេះ speed ធម្មតាហើយវត្តខ្លះសូត្រលឿនជាងនឹងទៀតបើយើងអត់ទាន់ចេះរបៀបអានផងពិបាកអញ្ចឹងលោកសោតបាញ់មិញហ្នឹងរៀងយឺតហើយលើថ្មអានមកចប់ចុះដល់ម៉ោងហ្នឹងស្អែកចាំយើងចូលសេចក្តីប្រែបន្តិចណាគេអញ្ចឹងត្រូវចាំអាហ្នឹងដូចជាពាក្យថាអាយអញ្ចឹងនេះអសហ្នឹងស្មើនឹងស្រៈអីបល័យមកស្រៈអ៊ីមិនអញ្ចឹងយើងត្រូវចាំអាល់ហ្វាបេតនោះបានអានចេញណាអ៊ីទាំងបើលំចាស់ចេះខ្មែរស្រាប់ស្រួលហើយដឹងតែអ៊ីទាំងទុក្ខំឯងទាំងទុក្ខំអរិយសច្ចន្តិណាអរិយសច្ចន្តិអញ្ចឹងដូចជាកន្លែងនេះថ្មអត់បានបញ្យលទេគេកបៀសពីលើហ្នឹងមកគេកាត់បាត់ឲ្យយើងដឹងអរិយសច្ចៈបូកនឹងអន្តិអន្តិនៅក្នុងអក្សាតណាណាកិយាស័ព្ទនោះប៉ុន្តែពេលយកកបៀសហ្នឹងក៏កបៀសទៅប៉ុន្តែយើងអានភ្ជាប់គ្នាគ្រប់កន្លែងទាំងអស់
ត្រូវអានភ្ជាប់គ្នាប៉ុន្តែ website នេះគេធ្វើអញ្ចឹងដើម្បីងាយឲ្យយើងយល់ពីវយ្យាករណ៍បាលីកន្លែងហ្នឹងគឺពាក្យសមាសៈ combination of the words អញ្ចឹងគេកំបញ្ញបញ្ចុះនេះគេញែកឲ្យយើងមើលថាហ្នឹងមកពាក្យថារិយសច្ចៈបូកជាមួយអន្តិកិយារបស់វាអញ្ចឹងណាដូចកន្លែងអាយមេវៈដូចជាបនិទាំងនេះបនិទាំងនេះយើងឃើញចុចមួយបណ្ណៈហើយនឹងអ៊ីទាំងគេកាត់បាត់ឲ្យយើងងាយមើលតាហ្នឹងហើយប៉ុន្តែយើងអានត្រូវអានភ្ជាប់កុំអានប៉ាន់អ៊ីទាំងក៏អានអញ្ចឹងអានថាបនិទាំងណូទៅបូកជាមួយស្រៈអ៊ីហ្នឹងត្មងនេះឃើញគេកាត់បាត់ទៅគេស្រួលអីគេស្រួលប្រែពាក្យមួយមួយនេះឲ្យយើងឃើញហើយបានមិនសេបនិទាំងជាប់នឹងចាំបាច់ចុច separate វាទៅអីដើម្បីឲ្យគេឲ្យយើងងាយមើលថាពាក្យថាបណ្ណៈហ្នឹងជាពាក្យមួយហើយប្រែយ៉ាងម៉េចហើយអ៊ីទាំងជាពាក្យមួយប្រែថាម៉េចនេះអញ្ចឹងបើគេញែកដូចមិញអញ្ចឹងឃើញទេអរិយសច្ចៈអញ្ចឹងប្រែមួយទៅហើយអន្តិនេះជាពាក្យមួយណាវាមានអត្តន័យរបស់វាផ្សេងរបស់វាអញ្ចឹងទៅនឹងញាតិញោមយល់អញ្ចឹងកុំឃើញកន្លែងដាច់ហ្នឹងកុំអានផ្ដាច់ទេត្រូវអានភ្ជាប់គ្នាដូចកន្លែងនន្តិរាកសហកតាអភិនន្តិនីនន្តិរាកកន្លែងណាមួយនោះផ្ដាច់ទេញាតិញោមខ្លះក៏អានផ្ដាច់ដែរតែពិតត្រូវអានភ្ជាប់នេះទាំងអស់ណាអាត្មាអត់ធ្លាប់បានប្រាប់ដែលមកប្រាប់ហើយកន្លែងណាដែលគេចុចផ្ដាច់គ្នាហ្នឹងក៏យើងនៅតែអានភ្ជាប់ដែរគេផ្ដាច់ដើម្បីប្រយោជន៍ឲ្យយើងដឹងថាពាក្យមួយមានន័យមួយពាក្យមួយមានន័យមួយគាត់តែគេទៅសេភ្ជាប់គ្នាបាលីហ្នឹងវាយកបាលីអញ្ចឹងកន្លែងនេះអ៊ីដាំណាអ៊ីដាំទុក្ខំអរិយសច្ចន្តិណាអហើយបូកនឹងណូជាងតបើយើងខ្មែរយើងណូជាងតសអិមិនអញ្ចឹងអរិយសច្ចន្តិមេវិកហើយពុបេណានេះផ្ដាច់ទៀតហ្នឹងប៉ិនយើងអាចភ្ជាប់មកអណៈឃើញអណៈដូចកន្លែងពាក្យខាងលើមានអនិរិយោអញ្ចឹងណាបលីកាត់បាត់ទៅមកពីអនិហើយនឹងអរិយោមិនអញ្ចឹងអញ្ចឹងគេសេកាត់អញ្ចឹងឲ្យយើងដឹងប៉ិនយើងអាចភ្ជាប់មកអនិរិយោអាយមេវៈក៏អញ្ចឹងដែរអាយ៉ាងនឹងអេវៈប៉ិនយើងអាចភ្ជាប់មកអយមេវៈអញ្ចឹងនេះអណៈនុសុទេសុណាអណៈអណៈមួយហើយហើយនុសុទេសុធម្មេសុចក្ខុងឧបបាទិញ្ញាណំឧបបាទិបញ្ញាឧបបាទិវិជ្ជាឧបបាទិអាលោកោឧបបាទិតੰខោបនិដੰទុក្ខੰអរិយសច្ចੰបរិញ្ញាយន្តិណាបរិណាបរិបរិញឃើញ spell នេះញោចឹងញោតម្រួតត្រូវអានសង្កត់បរិញ្ញៃយន្តិពីតង់នេះបរិញ្ញៃយន្តិនេះអអបូកនឹងណោអនឹងណោនឹងណៈទៅជាអានអញ្ចឹងទៅជាបរិញ្ញៃយន្តិស៊ូមតិចស៊ូមមើលអូខេបរិញ្ញៃយន្តិមេភិក្ខវេពុបេអណៈនុសុទេសុធម្មេសុចក្ខុងឧបបាទិញ្ញាណំឧបបាទិបញ្ញាឧបបាទិវិជ្ជាឧបបាទិអាលោកោអញ្ចឹងកន្លែងណារសៈឬរសៈកន្លែងណាទីខៈឬទីខៈកន្លែងណា double consonant តម្រួតជើងត្រូវឬតម្រួតជើងណាចឹងអាចេញអានចេញវែងមកអាឡូកូគេសោតមុនហ្នឹងច្បាស់របស់គេកន្លែងណាទីខៈសំឡេងវែងគឺឮវែងចឹងមកដូចជាភិក្ខុអញ្ចឹងអាឡូកូណាសសអូហ្នឹងសអូហ្នឹងក៏ជាទីខៈដែរ
อาโลโกอุตปาติดังโคนะนั่นเสร็จที่แค่ไอ้ดังโคบาลีดัมดุกขังอริยสัจจังปริญญาตันติเมปริญญาមិនបញ្ញាតៈណាតៈទៅប្រកបជាមួយនឹងនៅចន្តស្អែកទៀតអញ្ចឹងទៅជាបរិញ្ញាតន្តិមេភិក្ខវេពុពេអននុសុតេសុដហមេសុយៈកុងឧបបាទិញ្ញាណំឧបបាទិបញ្ញាឧបបាទិវិជ្ជាឧបបាទិអាលោកោឧបបាទិចាប់មួយឯងទៅមកផារ៉ាក្រាហ្វទៀតខាងសមុទយៈឥដំទុក្ខសមុទយំណាឥដំទុក្ខសមុទយំអរិយសច្ចន្តិមេវិខវេបុពេអនន្នុសុទេសុដហមេសុយៈកុងឧបបាទិញ្ញាណំឧបបាទិបញ្ញាឧបបាទិវិជ្ជាឧបបាទិអាលោកោឧបបាទិដង្ខោបនិដំទុក្ខសមុទយំអរិយសច្ចចាំបហាតបន្តិឯងអនឹងនៅជាងតទៀតបហាហ្នឹងកិច្ចកិច្ចកិច្ចរបស់វាមួយមួយបហាតបកិច្ចហ្នឹងបហាតបន្តិមេភិក្ខវេពុពេអនន្នសុទេសុដំមេសុចៈគង្គឧបបាទិញ្ញាណំឧបបាទិបញ្ញាឧបបាទិវិជ្ជាឧបបាទិអាលោកោឧបបាទិดัมโคปนิตัมทุกขสมุทัยํอริยสัจจํปหินันติเมนะปหินันติเมภิกขเวปุพพเปอนันโนสุเตสุดัมเมสุจักขุงอุตปาติญาณํอุตปาติปัญญาอุตปาติวิชญาอุตปาติอาโลโกอุตปาติចឹងញាតិញោមសូត្រតាមបាត់បែបណាក៏បានដែរអត់អីទេញាតិញោមខ្លះក៏សូត្របរោះហ្នឹងហើយបានស្ដាប់ហើយមានញាតិញោមបងកន្ធាបងសិពេចអីក៏ធ្វើសលេងបរោះតាមបែបប្រសង់ឌីលោកសូត្រហ្នឹងបរោះណាសូត្រតែអញ្ចឹងក៏បានដែរសំខាន់អានឲ្យតែអានបល័យត្រូវរឿងការសូត្រហ្នឹងញាតិញោមសូត្រយឺតក៏យឺតចុះព្រោះយើងតែរៀនអញ្ចឹងហើយយើងមិនទាន់ fluent ទេណាមិនទាន់រលូនទេសំខាន់ញាតិញោមរៀនអានពាក្យប្រកបឲ្យត្រូវសិនប្រកបមួយមួយច្បាស់ហើយត្រង់សញ្ញាឆក់ឬក៏យឺតឬលឿនយ៉ាងណាអត់អីទេ doesn't matter ណាយើង focus លើ reading សិនរឿង pronunciation សិនតែរឿង intonation អីហ្នឹងអាហ្នឹងយើងអាចរៀនបច្ចុះនេះពេលក្រោយពេលយើងចេះអាន basically ហើយណាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងទៅថ្ងៃហ្នឹងលើសម៉ោង10នាទីហើយញាតិញោមសង្ឃឹមថាតន់ទាំងអស់នេះហើយបើយកទៅរៀនមើលសិនទៅបើត្រង់ណាអត់តន់ច្បាស់ស្អែកយើងអាចពិភាក្សាគ្នាបន្ថែមទៀតរឿងហ្នឹងពេលដែលយើងបកប្រែបណ្ដើខ្ញុំក៏ថាអាត្មានឹងប្រៀបធៀបបាលីបណ្ដើពីអង់គ្លេសបណ្ដើជាប្រយោជន៍យើងរៀនពុទ្ធវចនៈនេះរៀនគឺពាក្យដើមរបស់ព្រះពុទ្ធតែម្ដងណាភាសាបាលីហ្នឹងអញ្ចឹងយើងប៉ុណ្្នឹងសិនចឹងណាសូមថ្វាយបង្គំលាហើយចម្រើនពរលាដែលសូមស្វាគមន៍ជាជំនាញសូម